Alhamdulillah. Alhamdulillahilladzi istafa lana ad-din waja'alna lahu muslimin. Ahmaduhu subhanahu ala ni'amihi tamatin sabiqah. Wa ashhadu an la ilaha illallah amarana an la ta'budu illa iyyah dzalikad dinul qayyim. Wa ashhadu anna Muhammadan abdullahi wa rasulih al-mab'uthi bil huda wa dinil haqqi ilal jinni wal insi kafatan basyiran wa nadhira wa da'iyan ilallahi bi'iznihi wa sirajan munira fa'akamallahu bihi al-millah wa akhamala bihi al-shir'ah wa awdaha bihi al-mahajjah wa tahaqqaqat bi ba'athatihi al-hikmah sallallahu wa sallama wa baraka alayhi wa ala alihi wa ashabihi wa tabi'in wa man tabi'ahum bi ihsan ila yawmin al-yub'athun amma ba' Faya ayyuhan nas usikum wa nafsi bitaqwallahu azza wa jal ma nastati' wa nastaghfiruhu wa natubu ilayh min sa'iriz dhunub wa nashkuru ni'amallahi alaina in kunna iyyahu na'budu bonda pomu islam teng ah kiti serlang jo jeung kaot khlaj Allah subhanahu wa ta'ala tam rajak ka pratibat neu bot banchi roba Allah neng ka anuwat tam ka prae robah Rasulullah sallallahu alaihi wasallam rol ka pratibat tam bot banchi roba Allah neng prasah robah Nabi sallallahu alaihi wasallam rue tungwe robah lok bơ teub ban banghang tha khlai che neak dai kaot khlai Allah che mechah da pet prakat bong bon muslim teang ah che ti sralang prasan ba jeung krolek meul tua neti yang samkhan robah neak bantop pi Rasulullah sallallahu alaihi wasallam tetul morna phiep teu nuh keu banda sahabat robah lok ni aing banda sahabat robah Nabi jeung Muhammad sallallahu alaihi wasallam teang ah rob tang pi khalik khulafai rasidin teang 4 rahot dal banda sahabat teang ah keu mien tua neti che neak dai phsop sai banto che neak dai prakan neu amanah yang samkhan banphot bantop pi Nabi jeung Muhammadun sallallahu alaihi wasallam ដូច្នេះតួនាទីរបស់ពួកគេគឺជាតួនាទីដែលជាអ្នករ៉ាប់រងនៅការផ្សព្វផ្សាយរឿងពិតពីរ៉ាស៊ូលុល្លោះសល្លល្លាហុអាឡៃហិវសល្លាមមកដល់បណ្ដាអ្នកមូស្លីមគ្រប់គ្រប់រូបពួកគេគឺជាគំរូដ៏ល្អសម្រាប់ប្រជាជនមូហាម៉ាត់រហូតដល់ថ្ងៃកិយាម៉ាត់ដែលគ្មានអ្នកណាម្នាក់អាចមកជំនួសពួកគេបានឡើយពួកមួយអ៊ីស្លាមទាំងអស់ជាទីស្រឡាញ់តេតតងទៅនឹងភាពបំណំរបស់សាហាបនប៊ីទាំងអស់ក៏ដូចជា អ្នកសាហាបបន្តបន្តមកតាមវិតាបៃនទាំងអស់នេះដែលស្ថិតនៅក្នុងរជ្ជកាលដ៏ល្អដែលមានផោះតាំងបង្ហាញពីរ៉ាស៊ូលុល្លោះសល្លល្លាហុអាឡៃហិវសល្លាមដូច្នេះហើយយើងទាំងអស់គ្នាមានតួនាទីជាអ្នកដែលត្រូវធ្វើអ្វីខ្លះចំពោះបណ្ដាសាហាបរបស់នប៊ីអល់ឡោះជាម្ចាស់បានកោតសរសើរនិងបានទទួលយកនៅការសុំទោសរបស់ពួកគេហើយជាពិសេសគឺពពួកអានសរ ក៏ដូចជាពពួកមូហាជីរីនដែលបានតស៊ូសັບបែបយ៉ាងទាំងអស់ការពារនបីការពារច្បាប់សាសនាអ៊ីស្លាមរហូតបន្តពីនបីក៏ពួកគេនៅមានតួនាទីនេះផងដែរអល់ឡោះស៊ុបហានជាម្ចាស់បានរំលឹកប្រាប់យើងទាំងអស់គ្នានៅក្នុងគម្ពីរអល់កូរ៉ានថាបិស្មិលឡាហិរ៉ាហ្មានិរ៉ាហ៊ីមឡាកដតាបលឡោះអាឡានប៊ីវលមូហាជីរីនវលអានសរ មិនបាឌីម៉ាកាដាយាស៊ីរុគូលូបហ្វារីគីមមិនហុំស៊ុមមតាបអាឡៃហ៊ីមអិននហ៊ូប៊ីហ៊ីមរ៉ូហ្វរ៉ាហ៊ីមមានន័យថាជាការពិតណាស់អល់ឡោះស៊ុបហានមតាឡាបានទទួលយកនៅការសារភាពកំហុសការដឹងខ្លួនខុសរបស់នប៊ីរបស់អល់ឡោះហើយពពួកមូហាជីរីននិងពពួកអានសរហើយហើយនឹងបណ្ដាអ្នកដែលអនុវត្តតាមពួកគេទាំងអស់គឺនៅក្នុងកាលៈទេសៈដែលពួកគេលំបាកបំផុត ស្ទើរតែពួកគេងាកចេញអំពីរ៉ាស៊ូលុល្លោះពួកគេក្នុងចំណោមក្រុមរបស់ពួកគេនោះបន្ទាប់មកគេដឹងខ្លួនតែគេខុសហើយគេបានសារភាពកំហុសចំពោះអល់ឡោះអល់ឡោះក៏ទទួលយកការសារភាពកំហុសរបស់ពួកគេហើយជាការពិតណាស់អល់ឡោះមហាសែនអាណិតស្រឡាញ់ដល់ពួកគេផងដែរចំណុចទាំងអស់នេះបង្ហាញប្រាប់យើងថាបណ្ដាសាហាបនប៊ីគឺត្រូវបានអល់ឡោះទទួលយកនៅការសារភាពកំហុសអល់ឡោះថែរក្សាពួកគេ ដូច្នេះពួកគេគ្មានកំហុសដែលត្រូវមនុស្សមាក់ងាយដោយដែលយើងបានលឺនិងបានឃើញនោះទេ
បណ្ដាសាហាបនប៊ីគឺជាអ្នកដែលមានគុណបំណាច់បំផុតសម្រាប់មនុស្សដែលមានការពិចារណាព្រោះដោយសារសាហាបនប៊ីនេះហើយបានជាយើងទទួលនូវសាសនាអ៊ីស្លាមពិតប្រាកដរហូតដល់ពេលបច្ចុប្បន្ននេះបងប្អូនអ៊ីស្លាមទាំងអស់ជាទីស្រឡាញ់អល់ឡោះស៊ុបហានម៉ាតាឡាបានជ្រើសរើសពួកគេក្នុងនាមជាសមាជិកនៃការពីររ៉សូលរបស់អល់ឡោះក្នុងនាមជាសមាជិកដែលស្រឡាញ់ នឹងប្រតិបត្តិតាមអ្វីដែលរ៉ាស៊ូលសាឡាមបានបង្កប់ប្រើដោយគ្មានការងាករេទាំងអស់ចេញពីអ្វីដែលបាត់បញ្ជារបស់អល់ឡោះឡើយដូច្នេះយើងឃើញថាគំរូល្អរបស់ពួកគេនេះហើយដែលទាមទារឲ្យយើងគ្រប់គ្រប់គ្នាត្រូវតែយកគំរូដ៏ល្អនេះហើយនឹងកោតសរសើរពួកគេព្រោះអល់ឡោះបានកោតសរសើរនឹងមកអំពើឲ្យពួកគេរឿងអីដែលប្រជាពលរដ្ឋរបស់មូហាម៉ាត់អគីសម៉ាន់បែរទៅជាដាក់បន្ទុកនិងមាក់ងាយដល់ពួកគេទៅវិញ والسابقون الأولون من المهاجرين والأنصار والذين تبعهم بإحسان رضي الله عنهم ورضوا عنه أعد لهم جنات تجري تحتها الأنهار خالدين فيها أبدا ذلك الفوز العظيم من نيتها بندا بوء من ني بوء مهاجرين كبوء دتفكا بملاحتي ពីមកកះម៉ូម៉ាឌីណាតាមបទបញ្ជារបស់អល់ឡោះនិងរ៉ាស៊ូលវលអាន់សរហើយនិងពពួកអាន់សរហើយនិងអ្នកដែលអនុវត្តតាមពួកគេដោយសាងអំពើល្អគឺអល់ឡោះជាម្ចាស់បានរីដោយល់ព្រមដល់ពួកគេហើយពួកគេក៏បានពេញចិត្តនៅអ្វីដែលអល់ឡោះជាម្ចាស់រីដោឲ្យពួកគេផងដែរហើយអល់ឡោះជាម្ចាស់បានរំលឹកថាអល់ឡោះបានត្រៀមទុកសម្រាប់ពួកគេនៅឋានសួគ៌ដែលមានទុនលេជាច្រើនហូរកាត់ពីខាងក្រោមដែលពួកគេត្រូវស្នាក់នៅទីនោះជាអមតៈ នេះហើយគឺជាជោគជ័យដ៏ធំធេងពិតប្រាកដដូច្នេះអ្វីដែលអល់ឡោះជាម្ចាស់បានធ្វើសាក្សីថាអល់ឡោះនឹងឲ្យពួកគេចូលសូរ្យគរដូច្នេះគ្មាននរណាមួយដែលមកអាងថាពួកគេជាអស់លុនរកាឡើយព្រោះនេះគឺជាអាការអាងរបស់អល់ឡោះហ៊ូស៊ុបហានាហ៊ូវ៉ាតាឡាបងប្អូនអ៊ីស្លាមទាំងអស់ជាទីស្រឡាញ់ប្រសិនបើយើងក្រឡេកមើលឲ្យស៊ីជម្រៅនៅទួនាទីរបស់បណ្ដាសាហាបនេះយើងត្រូវមានអារម្មណ៍និងត្រូវដឹងយ៉ាងច្បាស់ថា យើងត្រូវទទួលស្គាល់ថាឧត្តមភាពរបស់ពួកគេគឺពិតប្រាកដព្រោះអល់ឡោះសរសើរនប៊ីសរសើរហើយពួកគេពិតជាបានធ្វើនៅអ្វីដែលជាការសន្យារបស់ពួកគេចំពោះរ៉សូលរបស់អល់ឡោះហ៊ូស៊ុបហានជាម្ចាស់ដ៏ពិតប្រាកដមែនដូច្នេះដែរយើងត្រូវមានទួនាទីតម្រង់គោលជំនឿថាខលីហ្វារបស់នប៊ីយើងមូហាម៉ាត់ទុនសាឡាមបន្ទាប់ពីលោកទទួលមរណភាពទៅ គឺបណ្ដាសាហាបរបស់លោកទាំងអស់នោះឯងគ្មាននរណាមួយដែលត្រូវមកជំនួសនោះទេហើយខលីហ្វាដែលឯកភាពគ្នាបណ្ដាសាហាបទាំងអស់គឺទី1បន្ទាប់ពីនប៊ីយើងមូហាម៉ាត់សាឡាមគឺអាប៊ូបាកាបន្ទាប់មកអ៊ូម៉ាត់បន្ទាប់មកអ៊ូស្មានបន្ទាប់មកសៃណាលីរ៉ាឌីយ៉ាឡោះអានហុមអាចម៉ៃនគឺគ្មានការផន់ច្រឡំនិងការខុសឆ្គងអ្វីឡើយព្រោះគ្មានអ៊ូឡាម៉ាគ្មានបណ្ដាសាហាបណាដែលជជែក វិញ្ញាណរឿងហេតុអីបានជាលើកអបូបកើតធ្វើជាខលីហ្វាគឺគ្មានទេបន្ទាប់មកគឺអ៊ូម៉ាររូបផាសតាងច្រើនណាស់ដែលបង្ហាញថាអបូបកើតគេបុគ្គលដែលល្អបន្ទាប់ពីនប៊ីយើងមូហាម៉ាត់សល់ឡាឡោះអាឡៃហ៊ីវ៉ាសាឡាមទី3គឺទាមទីឲ្យបណ្ដាអ្នកដែលមានជំនឿប្រសិនបើពិតជាមានជំនឿចំពោះអល់ឡោះជាម្ចាស់ហើយទទួលស្គាល់រ៉ាស៊ូលមូហាម៉ាត់ជារ៉ាស៊ូលរបស់អល់ឡោះគឺត្រូវតែកោតសរសើរបណ្ដាសាហាបរបស់នប៊ី
ដែលមានគុណសម្រាប់ផ្ដល់អ៊ីស្លាមដល់យើងគ្រប់គ្រប់គ្នារហូតដល់ពេលបច្ចុប្បន្ននេះអល់ឡោះជាម្ចាស់បានរំលឹកនៅក្នុងគម្ពីរអល់កុរអានថា والذين جاءوا من بعدهم يقولون ربنا اغفر لنا ولإخواننا الذين سبقونا بالإيمان ولا تجعل في قلوبنا غلا للذين آمنوا ربنا إنك رؤوف رحيم មានន័យថាហើយបណ្ដាអ្នកដែលបាន មានវត្តមានបន្ទាប់ពីពួកមូហាជីរីនិងពួកអាន់សតមានន័យថាបណ្ដាតាប៊ីតាប៊ីនបន្តមកទៀតនោះគឺពួកគេតែងតែបួងសួងសូមពីអល់ឡោះជាម្ចាស់ថាឲ្យម្ចាស់របស់ពួកយើងសូមទ្រង់អភ័យទោសដល់ពួកយើងហើយនឹងដល់ពុះមួយរបស់ពួកយើងដែលពួកគេមានវត្តមានមុនពួកយើងមកគឺសំដៅទៅលើពួកមូហាជីរីនពួកអាន់សតដែលជាសាហាបាត់ពាក្យនឹងនប៊ីយើងមូហាម៉ាត់សុលឡាមដែលពួកគេមានអ៊ីម៉ាន ហើយសូមអល់ឡោះជាម្ចាស់កុំធ្វើឲ្យចិត្តរបស់ពួកយើងនេះខ្លោយទៅជាចិត្តដែលមានចិត្តឈ្នានីសម្រាប់អ្នកដែលមានជំនឿនិងម្ចាស់របស់ពួកគេផងចុះឲ្យអល់ឡោះជាម្ចាស់ម្ចាស់ឲ្យដែលជាអ្នកដែលមានចិត្តសន្តោសប្រណីនិងអាណិតស្រឡាញ់បំផុតបងប្អូនមូស្លីមទាំងអស់ជាទីស្រឡាញ់
ដោយគ្នាដែរយើងត្រូវរីដដល់នៅអវ័យដែលអល់ឡោះជាម្ចាស់បានជ្រើសរើសពួកគេឲ្យធ្វើជាខលីហ្វារបស់រ៉ាស៊ូលុល្លោះសល្លល្លោះអាឡៃហិវ៉ាសសាឡាមព្រោះអល់ឡោះបានជ្រើសរើសបុគ្គលដែលមិនច្បាស់លាស់ជាមួយនឹងរ៉ាស៊ូលរបស់អល់ឡោះទេដូច្នេះអវ័យដែលអល់ឡោះជ្រើសរើសគឺពិតជាប្រសើរហើយយើងត្រូវលើកមើលប្រវត្តិរបស់ខលីហ្វាទាំង 4 បន្ទាប់មកបណ្ដាសាហាបតថាតើគេតស៊ូគេលះបង់ប៉ុន្មានដើម្បីការពាររ
ជួនកាលការដែលយើងវាយប្រហារតាមពាក្យសម្ដីទៅលើថ្នាក់ដឹកនាំរបស់រ៉ាសូលរបស់អល់ឡោះជាម្ចាស់វាឥទ្ធិពលនេះវាប៉ះពាល់មកលើខ្លួនយើងបាបកម្មនេះវាធ្លាក់មកលើខ្លួនយើងទេព្រោះអល់ឡោះជាម្ចាស់បានហាមជាលក្ខណៈទូទៅក្នុងការហៃហួរអ៊ីស្លាមគ្នាឯងព្រោះវាមិនមែនជាអ្វីមួយដែលល្អនោះទេសូមពិចារណាពីព្រោះថាប្រសិនបើយើងហៃហួរគ្នាសួរថាអ្វីដែលបានមកពីការចំណេញគឺគ្មានទេហើយដែលជាពិសេស ដើម្បីឲ្យភាពល្បីល្បាញដែលយើងគិតថាជាការប្រសើរប្រឌិតព័ត៌មានដើម្បីវាយតម្លៃទៅលើសហបត្តិរបស់រ៉ាស៊ូលុល្លាហិសសល្លល្លាហុអាឡៃហិវ៉ាសសាឡាមប្រសិនបើយើងវាយតម្លៃចំពោះអ្នកដែលនាំច្បាប់មកឲ្យយើងហើយយើងថាជាមនុស្សដែលមិនល្អសួរតែច្បាប់ដែលយើងកំពុងកាន់នេះពីអ្នកសាទាំងអស់វានឹងមិនល្អទេព្រោះប្រសិនបើប្រភពមិនល្អច្បាប់ដែលយើងទទួលក៏មិនល្អដែរតែផ្ទុយទៅវិញវាមិនដូច្នោះទេអល់ឡោះជាម្ចាស់បានរំលឹក
antasi'al fahisatu fil ladzina amanu lahum adzabun alim fid dunya wal akhirah wallahu ya'lamu wa antum la ta'lamun. Mienai tha pet prakat nah chompuh neak dai chou chet yok rieng asrau robos bokol na mneak hai dambei che ka phsop sai oy sop sai che ka bang ap kattayuh robos puke khnong chomnaom rue ko pas pol ta dal neak dai mien chomneu noh keu bokol noh rue ko krom noh ning totuol ban neu tonnakam do mahasan chi chap teang lokai ning thngak akhirat hai Allah trung dang neu avai dai puok neak mndak doch ka promien robos Allah che mechah គឺសម្រាប់ការហែកហួរមួយដែលវាមិនមែនជារឿងពិតហើយមិនមែនជារឿងពិតហើយយើងនាំឲ្យចង់បានភាពល្បីល្បាញគឺមិនត្រូវធ្វើដូចនេះទេព្រោះវាជាប្រការមួយដែលយើងត្រូវទទួលខុសត្រូវចំពោះមុខច្បាប់អល់ឡោះជាម្ចាស់នៅថ្ងៃគីយ៉ាម៉ាត់ហើយអល់ឡោះជាម្ចាស់ក៏បានរំលឹកនៅក្នុងអាយ៉ាត់មួយទៀតថាទិលកុមមតុនកនខលាសឡាហាម៉ាកាសបាត់វ៉ាឡាគុមម៉ាកាសបទុំវ៉ាឡាទុសអលូនអាម៉ាកានុយ៉ាម៉ាលូន ដែលវាមិនមែនជារឿងពិតហើយមិនមែនជារឿងពិតហើយយើងនាំឲ្យខ្លាយទៅជាអ្នកដែលទទួលខុសត្រូវចំពោះអ្វីដែលយើងបានសាងនោះឯងដូច្នេះសូមកុំយករឿងខ្លះដែលមិនមែនជាបន្ទុករបស់យើងមកដាក់ព្រោះយើងនាំឲ្យខ្លាយទៅជាអ្នកដែលទទួលខុសត្រូវចំពោះអ្វីដែលយើងបានសាងនោះឯងដូច្នេះដែរពុំមួយស្លាមចំណុចដែលគ្រោះថ្នាក់មួយទៀតដែលតាក់ទងនឹងហៈរបស់អ្នករបស់សាហបត្ររបស់នប៊ីគឺអ្នកខ្លះរហូតដល់ជេរសាហបត្រនប៊ីយើងមូហាម៉ាត់ស
ដែលលំបាកក្នុងការដោះស្រាយហើយប្រសិនបើយើងប្រព្រឹត្តអល់ឡោះស៊ុបហានជាម្ចាស់បានមានបន្ទូលនៅក្នុងគម្ពីរអល់កុរអានថាអ៊ីនណាល់ឡាហ្ស៊ីណាយុឺនុលឡោះវ៉ារ៉ាស៊ូលហ៊ូលាអានាហ៊ុមុលឡោហ្វីឌុនយ៉ាវ៉លអាខិរ៉ាវ៉អាដដលហ៊ុមអាដាបាមូហ៊ីណាមានន័យថាពិតប្រាកដណាស់អ្នកណាហើយដែលបានជឿចិត្តអល់ឡោះហើយនឹងរសរបស់អល់ឡោះអល់ឡោះនឹងដាក់លក្ខណៈពួកនោះទាំងនៅឌុនយ៉ានិងអាខិរ៉ា
มพอดอัลลอฮ์บานบนตอทาวัลลซีนยูซูนัลมุมินีนวัลมุมินาติบิไกรมักตัสบูฟะกอดิฮตะมะลูบุฮตานาวะอิสมัมมุบีนาหายสมพูนะนะหายได้บัญชื่อจัดสําหรับเนี่ยได้มีจุมนือ
ធ្វើបាបចិត្តដល់អ្នកមានជំនឿទាំងបរោះទាំងស្ត្រីដោយគ្មានហេតុផលដែលពួកគេបានប្រព្រឹត្តសោះនោះគឺអ្នកដែលធ្វើដូច្នេះគាត់ត្រូវតែទទួលនៅការទទួលខុសត្រូវចំពោះអ្វីដែលគាត់បានសាងហើយវាជាប្រការមួយអាម៉ាស់និងទុសាធំធេងបំផុតដូច្នេះតាមរយៈអ្វីដែលអល់ឡោះបានរំលឹកប្រាប់យើងអ្នកដែលសាងបាបកម្មគឺអ្នកដែលធ្វើបាបអ្នកដែលមានជំនឿដូចគ្នា ហើយដែលវាមិនមែនជាការពិតនបីយើងមូហាម៉ាត់សាឡាមក៏បានរំលឹកផងដែរថាឡាតាស៊ុបអស្ហាប៊ីពួកអ្នកទាំងអស់គ្នាមិនត្រូវជាប្រតិចប្រសាសាសបរបស់ខ្ញុំទេហ្វអ៊ីនណាហាដាគុំឡៅអាំហ្វកមីសឡូហ៊ូឌិនហ្សាហាបាន់ម៉ាបាឡាហ្មុឌូអាហាឌីហ៊ីមវ៉ាឡានាស៊ីហ្វីមានន័យតទៅទៀតថាប្រសិនបើបុគ្គលណាម្នាក់ក៏ដោយក្នុងចំណោមពួកអ្នកពួកអ្នកទាំងអស់គ្នាចំណាយបរិច្ចាគទោះបីជាមានទំហំជាមាសប៉ុនភ្នំពហ
ដែលបានកណ្ដងដៃនៃពាក់កណ្ដាលនេះកំងដៃរបស់សហបតរបស់លោកដែរដូច្នេះនបីយើងមូហាម៉ាត់សឡាមបានឲ្យតម្លៃខ្ពស់ណាស់សម្រាប់សហបតរបស់លោកហើយប្រសិនបើយើងសិក្សាអំពីប្រវត្តិរបស់បណ្ដាសហបតបានយើងដឹងថាតើពួកគេលះបង់អ្វីខ្លះវាមិនក៏បីទទួលយកនូវវិញនូវពាក្យថ្មទេដៀលឬក៏ប្រមាថដល់កម្រិតនោះទេមូសេបងប្អូនមូស្លីមទាំងអស់ជាទីស្រឡាញ់យើងត្រូវដឹងថាយើងទាំងអស់គ្នានេះ ជាអ្នកដែលច្បាប់បានប្រើឲ្យគោរពប្រតិបត្តិរ៉ាស៊ូលបន្តមកត្រូវស្ដាប់បង្គាប់រ៉ាស៊ូលគឺត្រូវតែគោរពតាមពាក្យសម្ដីរបស់សាហាបរបស់លោកមិនមែនជាច្បាប់ដែលប្រើយើងឲ្យយករ៉ាស៊ូលបន្តពីរ៉ាស៊ូលមកនោះយកសាហាបរបស់រ៉ាស៊ូលមកធ្វើជាការលេងសើចប្រមាថមាក់ងាយដែលវាខុសពីអ្វីដែលច្បាប់បានបង្គាប់ប្រើរ៉ាស៊ូលុល្លោះសល្លាមបានមានប្រសាសន៍ថា អាឡៃគុំបិសុនណាទីវ៉ាសុនណាទីលខូលាហ្វាយរ៉ាស៊ីឌីនអលម៉ាឌីយីនមីនបាឌីអឌូអាឡៃហាប៊ីនណាវ៉ាជីសវ៉ាអ៊ីយ៉ាគុំវ៉ាមុហដាសាទីលអ៊ូមូរហ្វាអ៊ីនណាគុលឡាមុហដាសាទីនប៊ីដអ៍វ៉ាគុលឡាប៊ីដអ៍ទីនដលាឡាហ្វាគុលឡាដលាឡាទីនហ្វីនណារណាប៊ីបានមានប្រសាសន៍ថាពួកអ្នកទាំងអស់គ្នាគឺអ្នកត្រូវតែប្រកាន់ឲ្យខ្ជាប់នៅមាគារបស់ខ្ញុំហើយបន្តពីខ្ញុំគឺមាគារបស់ខា
ហើយពួកអ្នកទាំងអស់គ្នាត្រូវតែប្រុងប្រយ័ត្នប្រការដែលបង្កើតថ្មីនៅក្នុងសាសនាពិតប្រាកដណាស់រាល់ប្រការដែលបង្កើតថ្មីនេះគឺវានាំគេចាត់ទុកថាជាទង្វើមួយដែល គ្មានភ័ស្តុតាងគ្មានអំណាចអំណាងពីមុនមកដែលយើងហៅថាអំពើបិទអះហើយរាល់អំពើដែលគ្មានភ័ស្តុតាងនោះហើយដែលនាំឲ្យយើងវង្វេងហើយរាល់ការវង្វេងនៅពីថាគឺនាំបុគ្គលនោះទៅរកផ្លូវនរកមិនខាននោះឡើយដូច្នេះក្នុងនាមយើងជាអ្នកដែលមានជំនឿគឺដាច់ខាតកុំប៉ះពាល់ទៅដល់កម្មសិទ្ធិដែលជាសិទ្ធិដល់សិទ្ធិរបស់បណ្ដាសាសនានបីអស់ប្រសិនបើមិនដូច្នោះទេ គឺបកគលនោះជាអ្នកដែលត្រូវរងកម្មមិនខានឡើយមានហាឌីសជាច្រើនដែលនបីក៏បានរំលឹកអំពីឧត្តមភាពរបស់សាហាបដោយដែលនបីបានបញ្ជាក់ថាអល់ឡោះហ៊ុមម៉ាឡាអៃសាអ៊ីឡាអៃសុលអាខិរ៉ាហ្វាហ្វិរលិលមូហាជីរីនវលអាន់សារដែលមានន័យថាអល់ឡោះជាម្ចាស់គ្មានការរស់រានមានជីវិតណាមួយដែលជោគជ័យលើកលែងតែការរស់រានមានជីវិតដែលជោគជ័យគឺនៅថ្ងៃអាខិរ៉ាតសូមអល់ឡោះជាម្ចាស់បានប្អូនឲ្យពួកមូហាជីរីននិងពួកអាន់សារផង ដូច្នេះកាលណានបីយើងមូហាម៉ាត់សុលឡាមទូអើសុំពីអល់ឡោះឲ្យបុគ្គលណាគឺអល់ឡោះទទួលយកហើយហើយបណ្ដាសាហាបនបីខលីហ្វាទាំង4សុទ្ធតែជាពពួកមូហាជីរីនអប៊ូបកើតអ៊ុមរអ៊ូស្មានអាលីគឺសុទ្ធតែជាពួកមូហាជីរីនហើយត្រូវបាននបីម៉ាហ្វូនអើសុំពីអល់ឡោះម៉ាហ្វូនឲ្យអល់ឡោះទទួលយកកម្មម៉ាហ្វូនរឿងអីដែលអ្នកទាំងអស់នោះខ្លាយទៅជាអាហ្លុនរកាដោយតែការលើកឡើងរបស់បុគ្គលមួយចំនួនដែលគ្មានមូលដ្ឋានសម្រ
ayyuhar rahtu a'immatul yaqtadi bikumun nas. Au banna sahabat robah rasul. Ni chi samdai robah Umar bin Khattab. Puan ne tengah khni ke chi a'immah, ke chi thnak dak nom dal manuh ke pratibat ta. Duch ne su ta samdai robah Umar dal leuk lang tha chi ne dak nom dak ke pratibat tam, vi chi kumhos rư? Man men te. Pru dai sa vi chi rieng pat, ne tengah nu chi ne dak tatuol ban chbab ampi Rasulullah sallallahu alaihi wasallam dai មានការលើកឡើងអំពីអះលុសសាឡាហ្វអ្នកមុនៗគេតែងតែបង្រៀនកូនចៅរបស់គេឲ្យស្រឡាញ់សាហាបនប៊ីឲ្យស្រឡាញ់ប្រវត្តិអានប្រវត្តិរបស់សាហាបនប៊ីគឺពួកគេតែងតែបង្រៀនកូនចៅដូចនេះព្រោះការរៀនសូត្រអំពីប្រវត្តិរបស់សាហាបនប៊ីដឹងការពិតហើយដឹងអំពីការតស៊ូនឹងលះរបស់គេនោះហើយគឺជាប្រការមួយដែលនាំឲ្យគេមានអ៊ីម៉ានកាន់តែខ្លាំង
Yumo Imam Malik rahimahullah lok ban leuk lang tha ka nasalafu yuallimuna auladahum hubba Abi Bakr wa Umar kama yuallimuna surata min al-Quran intaha mien nei tha nak salaf mun ki taeng te bongrien kon chau robos puke oy srolanh Abu Bakar oy srolanh Umar doy dae puke bongrien surah knong Quran dae mien nei tha chbas mon men chi rieng leing saik te chang hai dai ban ye bongrien oy srolanh Abu Bakar Umar pru neak tngo ni hai chi neak mien kun neak tngo ni hai chi neak dae thot chomlong ampi chbas Islam pi Rasulullah sallam mo dol jeung pe pachaban ni mien ke su Hasan Basri rahimahullah tha Hubbu Abi Bakrin wa Umar radhiyallahu anhuma sunnah mien nei tha ta ka sralanh Abu Bakar nang Umar che praka sunnat rư Hasan Basri ba chlai tha la faridah mon men te vi che rukun fardu chang mon men che ka leing saik te ka sralanh Abu Bakar Umar keu fardu trong somdai robas Hasan Basri hai Imam Tawahi Tahawi rahimahullah ban nigei tha wa nuhibbu ashabar rasulillahi sallallahu alaihi wasallam wa la nufriqu fi hubbi ahadim minhum mien nei tha puok jeung sralanh banda sahabat nabi sallallahu alaihi wasallam teang oh puok jeung man ban bai chai puok ke knong ka sralanh na ni hai bos bong no nu te pi pruoh ka sralanh puok ke keu trou sralanh doy khnie pruoh neak teang oh ni keu che neak dae totuol yok chbab pi rasul sallam hai mien tu nati che neak phsap sai banto hai kwat ban ban tho tha wa nubghidu may yubghiduhum hai jeung trou mien phirakech khang samba chpu na na hai dae khang samba chmua sahabat nabi ni che samdai robos at-tahawi wa bi ghairil khairi yazkur dae sa puok ke ampeu man kop bai yo ma rumlek avai dae man lo pi sahabat puok ke yo ma nige phsap sai wala nazkuruhum illa bi khair kwat ban nae nom tie tha puok jeung man trou rumlek avai muoy leuk leng tae avai dae lo lo ampi bana sahabat dae mai chi merien samkhan pa to to mok tiet wa hubbuhum dinun wa imanun wa ihsanun hai ka sralanh sahabat nabi somdai tahawi ban nige tha vi chi sasana hai vi chi iman hai vi chi tung vuol lo ka sralanh sahabat keu chi iman hai chi sasana islam dae bokop pra hai vi chi tung vuol tngo lo wa bughduhum kufrun wa nifaqun wa tughyanun hai ka sop sahabat nabi keu chi prakas kufrun kafir wa nifaq keu prakas neak dae mien tut put tbot chi jarak put tbot wa tughyan hai ni chi tung vuol zalam tung vuol bompin ceung tngo ni keu chi somdai robas sahabat nabi ko doy chi bana ulama dae ban leuk lang ampi odamaphiep nei sahabat robas nabi dae tiem ti ai pu mu islam trou mien ka prong prayat chpu panha ni pru phiep soh sai nei ka leuk lang ampi praka man ko bai robas sahabat nabi ha bai doy chi bos chmien luen tmok pontae vi man men chi reung pat te pontae avai da lo samrab jeung krup krup khnie som rian sot svaeng yol ampi chbab som kom yok avai muoy krau pi chbab yok mok pi phiep yok mok daing dal vi man men nom ao jeung chmneing krau pi ka dae nom khluon jeung teruk praka kafir nang Allah subhanahu wa ta'ala yang sumpi Allah subhanahu wa ta'ala Allah thai rasa nek Islam krup-krup ni hai sum Allah thai rasa krom nek dai prakan yok te tam ahlus sunnah wal jamaah dai mien phos tang kumpi Al-Quran nang miki robas Nabi jeung Muhammadun sallallahu alaihi wasallam Allahumma amin barakallahu li wa lakum fil Qur'anil azim wa nafa'ani wa iyyakum bima fihi minal ayati wa zikril hakim aqulu ma tasma'un wa astaghfirullaha li wa lakum ولجميع المسلمين من كل ذنب إنه هو الغفور الرحيم.